សូមអស់លោកអ្នកសាស្ត្រសម្បារោះទាំងឡាយស្ដាប់នៅពុទ្ធប្រវត្តិអត្ថាធិប្បាយដោយខ្ញុំវិការណាអត្ថមភាពភិក្ខុធម្មវិជិតោបតង់ជាលោកគ្រូចៅអធិការវត្តថ្មអណ្ដែតដែលស្ថិតនៅភូមិច្បបភូខុំនំបាស្រុកសិលីខេត្តកណ្ដាលដូច្នេះសូមធម្មកល័យណមិត្តស្ដាប់បន្តទៅមនីលានន្តតថាគតនឹងបរិនិព្វាននៅថ្ងៃ15កើតខែពិសាធរណាក្តីវិន័យណាក្តីដែលតថាគតសម្ដែងហើយបញ្ញត្តិហើយអនន្តហើយលុះអំណះឥតពីតថាគតទៅធរនឹងវិន័យនោះជាគ្រូបាអាចារ្យរបស់អ្នកបបិទ្ធព្រះអង្គដូចចម្រើនខ្ញុំនៅជាសិក្ខាបុគ្គលអស់25ឆ្នាំកាមសញ្ញាទោសសញ្ញាមិនកើតឡើងទេគឺនៅជាសភាពល្អរបស់ធម៌ខ្ញុំម្ចាស់បានបម្រើព្រះដំណៀបព្រះភិឲ្យកាយកម្មដោយវិច័យកម្មឲ្យមនោកម្មប្រកបដោយមេត្តាអស់25ឆ្នាំដូចជាស្រមោជាប់តាមរូបការព្រះជាម្ចាស់ត្រង់ចិញ្ចក្រមខ្ញុំក៏បានចិញ្ចក្រមតាមក្រោយព្រះអង្គនេកាធម៌ព្រះអង្គសម្ដែងញាណរបស់ខ្ញុំព្រះអង្គក៏កើតឡើងតែខ្ញុំម្ចាស់ស្ដាយណាស់ខ្ញុំម្ចាស់ជាសិក្ខាបុគ្គលប្រកបដោយកិច្ចមានសេចក្តីប្រាថ្នាក្នុងចិត្តមិនទាន់សម្រេចអរហត្តផលព្រះសាស្តាព្រះអង្គទ្រង់អនុគ្រោះដល់ខ្ញុំឥឡូវនេះព្រះអង្គទ្រង់ប្រណិព្វានចោលខ្ញុំម្ចាស់ព្រមទាំងសាវកទាំងឡាយខ្ញុំម្ចាស់មិនចង់ឃ្លាតពីព្រះអង្គឡើយបបិទ្ធព្រះអង្គដល់ចម្រើនសូមព្រះអង្គមេត្តាដល់ខ្ញុំម្ចាស់និងសាវករបស់ព្រះអង្គទ្រង់អនុគ្រោះដល់ខ្ញុំម្ចាស់ផងអនន្តតថាគតជាអ្នកក្របសង្កត់នៅធម៌ទាំងពួងដឹងច្បាស់នៅធម៌គ្រប់យ៉ាងមិនជាប់ចំពាក់ក្នុងធម៌ទាំងពួងលះបង់ធម៌បានទាំងអស់រួចផុតហើយក្នុងកាលអស់ទៅនៃតណ្ហាដឹងច្បាស់ខ្លួនឯងនឹងគប្បីអាងទៅដល់អ្នកណាថាជាគ្រូអាចារ្យអនន្តរូបតថាគតនេះក្រំគ្រាទ្រុតទ្រោមហើយជាទីអាស្រ័យនៃរូបជារបស់ដែលផុយរលួយកាយរបស់ខ្លួនជារបស់គួរខ្ពើមរអែមនឹងបែកធ្លាយព្រោះថាជីវិតមានសេចក្តីស្លាប់នៅទីបំផុតឆ្អឹងទាំងឡាយឯណាដែលគេចោលដេកដាស់ហើយដូចជាផ្លែឃ្លោកក្នុងសាតរដូវមានពណ៌ដូចជាពណ៌នៃសត្វព្រៀបសេចក្តីត្រេកអរអ្វីណោនឹងកើតមានព្រោះឃើញឆ្អឹងទាំងអស់នោះសរីរៈនេះ
ដែលកម្មធ្វើឲ្យជាងជាកំណោកូននៃឆ្អឹងទាំងឡាយមានសាច់និងឈាមជាគ្រឿងបូកលាបជាទីធ្លាក់ចុះនៃចរិយានិងមរណៈការប្រកាន់ខ្លួននិងការរំលឹកគុណអនន្តរាជរដ្ឋទាំងឡាយដែលគេវិចិត្រល្អតែងតែក្រំគ្រាទុតទ្រោមទៅសំបីសរីរៈរៀងក៏ដល់នៃការចាស់ចរាក្រំគ្រាដូចគ្នាដែរចំណែកឯធម៌របស់សប្បុរសទាំងឡាយមិនដល់នៃការចាស់ចរាក្រំគ្រាបានឡើយពួកសប្បុរសទាំងឡាយតែងតែប្រឹក្សាគ្នាជាមួយនឹងពួកសប្បុរសទាំងឡាយមនាលភិក្ខុទាំងឡាយអ្នកទាំងឡាយចូលកុំប្រមាទត្រូវមានស្មារតីមានសិលល្អមានតម្រេះតម្កល់ស្មើល្អចូលរក្សាចិត្តរបស់ខ្លួនឲ្យរឿយរឿយចោះមិនប្រមាទហើយនៅក្នុងធម៌និងវិន័យនេះភិក្ខុនោះនឹងលះបង់ជាតិសង្សារវដ្តហើយធ្វើនៅព្រះនិព្វានជាទីបំផុតនៃកងទុកបានមិនខានឡើយ